ជំរាបសួរប្រិយមិត្តជិតឆ្ងាយជាទីគោរពរាប់អានថ្ងៃនេះកម្មវិធីពនីមនុស្សយើងមតិមនុស្សចាស់នាយសមុទ្រចេញឃ្លីបទៀតហើយថ្ងៃនេះក្តៅបាទក្តៅស្ទើរឆេះហែកមេឃដោយសារអីដោយសារមានតិរិឆានណោសប៉ែតតោពីរក្បាលដែលបានមកជេរបតិចបដាសាមនុស្សចាស់អញ្ចឹងខ្ញុំលើកបកស្រាយហើយឆ្លើយតបជាមួយតិរិឆានណោពីរក្បាលនេះដូចតទៅខ្ញុំអាននៅចំណេរដែលតិរិឆានណោតប៉ែតតោនេះតបមកខ្ញុំជេរមកខ្ញុំទីមួយគឺលោកជេនផលកិច្ចគេអង់គ្លេសអញ្ចឹងណាជេនផលកិច្ចដូចមានរូបនឹងស្រាប់គាត់ថាម៉េចទេតិរិឆានណោគាត់ថាម៉េចទេគាត់ថាអាកញ្ចាស់តើវាពាក់ទងជាតិថៃបើវានិយាយក្តោអត់គេអាចាស់បើអាចាស់ឯងដឹងនយោបាយទេកុំនាំឲ្យស្អុយមាត់អាឈួតអាភ្លើថោកទៀបចុយម្រាយនឹងចំណេទី1ណាបាទអស្ចារ្យនេះតិរិឆាណោសម្ដីតិរិឆាណោមែនប៉ែតោមែនបាទឥឡូវខ្ញុំទី1ហើយទី2លោកម្នាក់នោះដាក់ទៅអត់មានតែដេញស្អីទេដាក់បិទមុខហ្មងដល់ឈ្មោះអីទេថាម៉េចទេតើលោកឯងធ្លាប់ធ្វើការពីមុនមកខ្លះពីមុនមកបានជានិយាយរឿងសង្គមគ្មានដឹងអីសោះបើគ្រាន់បើមកដេចមិនមកខ្មែរកាន់កំភ្លើងទៅច្បាំងជាមួយថៃទៅបានតែព្រុសហើយបន្តមកប្រធានបទយើងមានតែមួយទេនេះព្រោះឆ្លើយតបពីរហើយណាហើយប្រធានបទមួយទៀតប្រទេសកម្ពុជាត្រូវបានរចនាបថជាផ្លូវការថាជាប្រទេសប្រកាន់លទ្ធិប្រជាធិបតេយ្យសេរីពហុបកនិងរដ្ឋធម្មនុញ្ញធានាក្នុងការអនុវត្តសិទ្ធិសេរីភាពផ្សេងផ្សេងប៉ុន្តែការពិតការអនុវត្តត្រូវបានជាតិនិងអន្តរជាតិគេថ្កោលទោសថាជាមានលក្ខណៈផ្ដាច់ការរឹតបន្តឹងសេរីភាពនយោបាយនិងការបញ្ចេញមតិជាច្រើនណារឹតបន្តឹងណាអញ្ចឹងខ្ញុំនឹងជម្រាបជូនទី1សិនឆ្លើយតបនឹងតិរិឆាណោសិនតិរិឆាណោខ្ញុំបាននិយាយក៏តិរិឆាណោជេរសម្រាយទៀតណាជេរសម្រាយសេមនុស្សចាស់សម្រាយឈ្មោះអីជេនផលកិច្ចផលកិច្ចណាបាទជេរសម្រាយទៀតតែអាកចាស់យ៉ាងទៀតណាមនុស្សគ្រាន់តែយើងស្ដាប់សម្ដីមនុស្សតិរិឆាណោមនុស្សមិនមនុស្សសោទេមនុស្សហ្នឹងបាទមនុស្សសប៉ាតោមនុស្សព្រៃផ្សៃបំផុតយើងមិនបាច់ស្គាល់អ្នកដឹងទេគ្រាន់ឮសម្ដីអ្នកដឹងដែលចេញមកនោះគឺមិនដឹងគឺមនុស្សបាត់ផ្សារបាត់ទៅហើយបើមនុស្សត្រឹមត្រូវខ្ញុំបាននិយាយថាបើសិនជាចង់កែល្អលម្អឲ្យល្អឬក៏ចង់តិទៀនដើម្បីឲ្យខ្ញុំនឹងនិយាយកែតម្រែតម្រូវតម្រង់ឲ្យពួកមនុស្សចាស់នេះស្ដាប់បានថាងនិយាយចិត្តមិនត្រូវយើងនិយាយសួរទៅតែអាកញ្ចាស់វាសិតតែអាចុយម្រាយអញ្ចឹងទៅតើតែឯងគិតយ៉ាងម៉េចហើយចាស់មិនដឹងតែនឹងចំណាស់បានទេមិនដឹងថានៅកន្លែងណាមិនដឹងនៅស្រុកខ្មែរឬនៅស្រុកប្រទេសណាទេណាបើស្ដាប់ទៅប៉ុន្តែខ្ញុំចាស់ចាស់គាត់ថាបើអ្នកណាជេរថាអីប្លុកវាចោលទៅកុំតបប៉ុន្តែខ្ញុំនេះតបមិនដោយសុជីវធម៌ឲ្យមានតបតដោយជេរទេប៉ុន្តែគាត់ខ្ញុំដាក់ថាមនុស្សសតិសប៉ែតតមនុស្សតិឆាណោសិតតាគេនឹងមិនដែលបានធ្វើនយោបាយស្អីណានៃនាំតែស្អុយមាត់ឈួតអាភ្លើអីណាទទួលយកទៅទទួលយកទៅអ្នកដែលថាទទួលភ្លើខ្លួនឯងទៅបាទហើយជេរម្រាយចុយម្រាយចុយម្រាយខ្លួនឯងទៅណាសុំទោសណាខ្ញុំមិនចង់និយាយទេពាក្យអសុរមនុស្សចាស់ ក៏ប៉ុន្តែនេះខ្ញុំនិយាយតាមជំនឿរបស់គាត់ណាបាទគាត់គឺអញ្ចឹងហើយមនុស្សគឺទាំងពូជពងមងតកូលគាត់ហ្នឹងគឺមនុស្សព្រៃផ្សៃមនុស្សថាមនុស្សតិរិឆាណោណាមនុស្សប្រែតនរកមនុស្សសត្វណាបាទបើមនុស្សល្អគេមិនដែលនិយាយចឹងទេនិយាយតែអាក្តតែអាអីចឹងទេណាអញ្ចឹងមនុស្សនេះមនុស្សខ្ញុំមិនចង់តបតទេប៉ុន្តែគាត់ឲ្យដឹងថាក្រោយលោកឯងឈប់និយាយអំពីសម្ដីភ្លើសម្ដីជូរទៀតអាក្រក់គ្មានដឹងអីចឹងទៅមនុស្សចាស់អត់ចេះជេរតបតវិញទេប៉ុន្តែគាត់ថានិយាយតាមចំណេះលោកឯងទេណាបាទខ្ញុំអត់មានខឹងសមាយទេប៉ុន្តែគាត់ថាវាគាត់តែកែតម្រៃតម្រង់ណាឯងកុំឲ្យមាននឹងចំណាស់បានទេណាខ្ញុំមើលទៅ profile របស់គាត់មិនដឹងទេឃើញតែពីដាក់ប្តីប្រពន្ធហ្នឹងមិនដឹងថាឈ្មោះនឹងប្តីឈ្មោះនឹងប្រពន្ធប៉ុន្តែតាមប្រុសបែបបើប្តីគេចាស់ក្បាលដែរហើយហ្នឹងណាសុំទោសនិយាយហ្នឹងពាក្យអត់រស់មិនចង់និយាយហ្នឹងទៅដូចខ្ញុំខ្ញុំ80ផ្លាយហើយបាទមិនហើយចាស់ចាស់ទៅអាយុ80 90 70យ៉ាងតូចដល់ក្រុមរបស់ខ្ញុំហ្នឹងនិយាយណាឲ្យខ្ញុំនិយាយនិយាយមិនដែលជេរនរណាអីទីសោះទេនិយាយដោយសុជីវធម៌សិលធម៌គុណធម៌ចុះមកហេតុអីក៏មានពួកតិរិឆានណោកប៉ែតតមកតបតជេរសិតតែម្រាយជេរសិតតែអាកញ្ចាស់ក្តោអីហ្នឹងទៅណាមនុស្សណាគឺថាសម្ដីសជាតិប្រយ័ត្នសពូជណាអ្នកហ្នឹងគឺសម្ដីហ្នឹងសជាតិប្រយ័ត្នសពូជហើយដែលនិយាយអសរុះគ្មានដឹងស្អីចឹងបែរទៅនៅស្រុកសត្វទៅនៅស្រុកនរកប្រែតបានត្រូវនៅស្រុកមនុស្សមនុស្សសោគេមិនដែលនិយាយចឹងទេគេនិយាយមានជីវធម៌សិលធម៌គុណធម៌ណាមិនដែលនិយាយអំពីអីណាសិតតាអាមឹងអាកញ្ចាស់ទេអាឈួតអាភ្លើងទេណាអានេះក៏មនុស្សខ្លួនឯងអញ្ចឹងកុំអោយនិយាយរឿងនយោបាយខ្ញុំញាក់នយោបាយខ្ញុំក៏មាននយោបាយមួយដែរបាទខ្ញុំច័ន្ទវ៉ែនពីដើមខ្ញុំធ្វើប្រធានគណៈបកប្រជាធិបតេយ្យសេរីសង្គ្រោះជាតិបោះឆ្នោតកាលអាណត្តិទី2បាទបានប៊ីទាំងជាប់ដែរតាបាទប៊ីទាំងជាប់បាទប៊ីទាំងជាប់មានខ្ញុំមានប៉ែនសវណ្ណហើយនៅអុកបរិទេណាបាទខ្ញុំធ្លាប់ធ្វើតារឿងនយោបាយបាទខ្ញុំដឹងខ្លះខ្លះហើយមកឌៀលសិតទេទៅនិយាយចោះខ្ញុំមិនថាទេការតិចទៀនគឺជាតម្រែតម្រង់តម្រឹបរោបត្រឹមត្រូវហើយប៉ុន្តែយើងធ្វើឲ្យមានសិលធម៌គុណធម៌ចំពោះមនុស្សគ្នាទៅវិញទៅមកផងហើយខ្ញុំប្រាប់ហាមហើយថាមនុស្សចាស់ខ្ញុំពួកខ្ញុំមិនចង់ឲ្យជេរទេហើយបើគេជេរមិនឲ្យខ្ញុំតបតទេឲ្យខ្ញុំប្លុកចោលប៉ុន្តែខ្ញុំនឹងប្លុកហើយបាទប៉ុន្តែគាត់ខ្ញុំមុននឹងប្លុកខ្ញុំគាត់នឹងតបតទីចោះនេះឲ្យគាត់នឹងមើលស្ដាប់ណាស្ដាប់ទៅសម្ដីទៅតើបើយ៉ាងម៉េចសម្ដីខ្លួនឯងមិនទៅតើនិយាយហ្នឹងតើខ្មាស់ប្រពន្ធខ្លួនឯងខ្មាស់កូនខ្លួនឯងចៅខ្លួនឯងទេនិយាយពីអរិអសរុះមកលើមនុស្សចាស់អញ្ចឹងហ៎បាទអញ្ចឹងមកខ្ញុំគាត់ជម្រាបជូនបងប្អូនថាបើចង់ជាតិចទៀនពួកយើងខ្ញុំមនុស្សចាស់តិចទៀនចោះមិនថាអីទេធម្មតាមនុស្សនិយាយទៅវាមិនមែនត្រូវចិត្តទេទាំងអស់គ្នាទេជួនណាត្រូវតែយើងនិយាយគេពេញចិត្តគេត្រូវគេថាល្អបើនិយាយទៅគេមិនពេញចិត្តណាគេទោះបីយើងនិយាយល្អប៉ុណ្ណាគេថាអាក្រក់ដែរមិនល្អដែរដូច្នេះតិចទៀនចោះខ្ញុំបន់ឲ្យលោកអស់លោកតិចទៀនដើម្បីខ្ញុំកែតម្រៃតម្រង់តម្រឹមតម្រូវដើម្បីឲ្យត្រូវថាតើខ្ញុំនិយាយខុសអីបាទប៉ុន្តែនេះនិយាយទៅខំមិនដឹងអីទេមិនប្រាប់ខ្ញុំថាអូណែនិយាយខុសត្រូវទេតែនិយាយមកជេរតែអាឈួតតែអាភ្លើតែអាចុយម្រាយតែអាកញ្ចាយអញ្ចឹងទៅណាទទួលយកទៅបាទទទួលយកទៅខ្ញុំអត់មានខឹងទេទទួលយកទៅណាភ្លើក៏ណែទទួលយកភ្លើទៅឈួតក៏ណែទទួលយកឈួតទៅអាចុយម្រាយក៏ណែទទួលយកចុយម្រាយសំទោសខ្ញុំមិនចង់និយាយពាក្យអសុរោះទេប៉ុន្តែនេះនិយាយតាមសម្លេងរបស់គាត់បាទណាអញ្ចឹងទទួលយកទៅអាហ្នឹងទី1អាហ្នឹងខ្ញុំអត់និយាយច្រើនទេគាត់ថាលើកក្រោយបើណែនិយាយចំពោះមនុស្សគួរឲ្យខ្មាស់ខ្លួនឯងខ្មាស់ចៅខ្មាស់កូនខ្មាស់ប្រពន្ធខ្លួនឯងផងមកជេរអសុរោះឬក៏ណែឯងจะបាត់ផ្សារបាទបានបើតាមមើលទៅសម្ដីនេះមនុស្សអត់ខុសហើយមនុស្សបាត់ផ្សារហើយមនុស្សព្រៃហើយបាននិយាយចឹងហ៎បាទបើមនុស្សគេនៅក្នុងផ្សារមនុស្សគេមានសុជីវធម៌សិលធម៌គុណធម៌មនុស្សដែលកាន់ពុទ្ធសាសនាគេមិនដែលនិយាយពាក្យអសុរោះចឹងទេណានាក៏ដោយតែពាក្យអសុរោះខ្ញុំអត់ចូលចិត្តទាំងអស់មិនថាណែឯងគណៈបកកាន់អំណាចគណៈបកប្រឆាំងអីទេឲ្យនិយាយចេញមកជេរអញ្ចឹងខ្ញុំអត់គ្រប់ត្រូលទេខ្ញុំស្អប់ទាំងអស់បាទគឺមនុស្សគ្មានគុណធម៌តដល់សោះធ្វើឲ្យក្មេងៗខាងក្រោយនេះយកតម្រាប់តាមខូចនៅគុណធម៌តម្លៃរបស់ខ្មែរយើងបាទអញ្ចឹងបាទមនុស្សចាស់នោះនិយាយសមុទ្រគាត់និយាយច្រើនមិនដែលបានជេរបានប្រតិដាស់តាដូចពួកដែលតិឆានងទេអាហ្នឹងនិយាយតែប៉ុណ្្នឹងបានណាតបទី1ទី2លោកម្នាក់ទៀត គាត់និយាយថាម៉េចទេគាត់ថាតើលោកឯងធ្លាប់ធ្វើការអីខ្លះពីមុនមកបាននិយាយរឿងសង្គមហ៎គ្មានដឹងអីសោះបើគាត់បើម្ដេចមិនមកខ្មែរកាន់កំភ្លើងទៅច្បាំងជាមួយថៃណាទៅបានតែព្រោះសូមជម្រាបជូនថាអញ្ចេះខ្ញុំធ្វើកាយខ្លះបាទខ្ញុំធ្វើការខ្ញុំគាត់ជម្រាបទោះទោះតាមណាដែលតែខ្ញុំពិតប្រកបរបស់ខ្ញុំប្រវត្តិរបស់ខ្ញុំខ្ញុំពីមុនមកខ្ញុំធ្វើតាំងពីចាងវាងកុនអគ្គលេខាធិការសភាពាណិជ្ជកម្មអគ្គលេខាធិការព្រះអង្គម្ចាស់ធម្មកោអគ្គលេខាធិការរងរបស់អដេញឯកឧត្តមគឹមសុខាសិទ្ធិមនុស្សបាទធ្វើច្រើនណាស់បាទធ្វើច្រើនណាស់ធ្លាប់ធ្វើជាដូចសពថ្ងៃធ្លាប់ជាប្រធានអង្គការសង្គ្រោះគ្មានព្រំដែនបាទខ្ញុំធ្វើច្រើនមិនប៉ុណ្ណឹងទេហ្នឹងគាត់និយាយទោះទោះបើនិយាយទៅគឺវាច្រើនបាទខ្ញុំធ្លាប់មានការបទពិសោធន៍ច្រើនណាស់ធ្លាប់ធ្វើជាប្រធានគណៈបកបាទខ្លួនឯងជាប្រធានគណៈបកណាប្រជាធិបតេយ្យសេរីសង្គ្រោះជាតិគឺជាគណៈបករបស់ខ្ញុំហើយបាទបានកាលហ្នឹងជាប់3ធ្លាក់ទាំងអស់ប៉ុន្តែប៊ីសជាប់ហ្នឹង3មានតែខ្ញុំប៉ែនសវណ្ណហើយនឹងដេញឧបរិទេតែគាត់បើជាងគេណាក្រៅពីហ្នឹងអត់មានអ្នកណាបានអីច្រើនទេខ្ញុំបាន3 4ម៉ឺនតម្លេងដែរឃើញណាអញ្ចឹងហើយបានថាខ្ញុំធ្លាប់ធ្វើអីខ្ញុំធ្លាប់ធ្វើច្រើនណាស់បាទខ្ញុំធ្លាប់ការច្រើនណាស់ហើយនៅខ្ញុំមករស់នៅប្រទេសក្រៅទៅខ្ញុំធ្លាប់ខ្ញុំធ្វើប្រធានអង្គការសង្គ្រោះក្នុងកម្លាំងទៅសពថ្ងៃដែរខ្ញុំមានបទពិសោធន៍ខ្ញុំមានប្រសពច្រើនណាស់ក្នុងរឿងសង្គមអញ្ចឹងមិនបាច់អ្នកឯងថាខ្ញុំធ្លាប់ធ្វើអីទេអានេះខ្ញុំគាត់និយាយទូទៅបើថាកិច្ចការងារធ្លាប់ធ្វើទៀតច្រើនតមកប៉ុនខ្ញុំនិយាយឲ្យអ្នកឯងដឹងថាខ្ញុំធ្វើធ្លាប់ធ្វើណាគឺអញ្ចឹងហ៎បាទអញ្ចឹងហើយទៀតថាម្ដេចម្ដេចបើគាត់បើមិនក៏មិនមកខ្មែរកាន់កំភ្លើងទៅថៃខ្ញុំអាយុ80ផ្លាយហើយ84ទៅ85មកខ្ញុំទៅកាន់កំភ្លើងយ៉ាងម៉េចឬខ្ញុំទៅហ្នឹងតើក៏ទៅហ្នឹងខ្ញុំក៏ជម្រាបត្រង់ចុះរបបនេះភ្នំពេញហ្នឹងណាមិនឲ្យខ្ញុំទៅទេតាំងពីមុនគេនោះណាចោតខ្ញុំស្អីខ្ញុំណាយកចុះគឺដាក់តនកម្មឲ្យចូលស្រុកទេខ្ញុំកាត់ជម្រាបជូនឲ្យស្រង់ចុះដូចខ្ញុំមិនអាចគ្រប់គ្រងនៅរបបហ្នឹងបានទេណែព្រោះរបបហ្នឹងធ្វើបាបខ្ញុំគាត់ទៅស្រុកខ្មែរបើខ្ញុំទៅផងណាដាក់ទោសខ្ញុំដោយគ្មានហេតុផលយុរដ្ឋមន្ត្រីសម្ដេចហ៊ុនសែនពីមុននោះគាត់ជឿគេចាក់រុកថាខ្ញុំណាអាក្រក់ស្អីស្អីណាបើតាមពិតវារស់ហេតុផលគ្មានអីទាំងអស់ហើយខ្ញុំធុញទ្រាន់ខ្ញុំដេញចាប់ខ្ញុំនៅមកខ្ញុំក៏រត់ចេញមកប្រទេសក្រៅទៅណាខ្ញុំមិនមែនចង់មកនៅប្រទេសក្រៅទៅដោយសាររបបហ្នឹងគឺធ្វើទុកបុកម្នេញធ្វើទុកបុកម្នេញណាខ្ញុំមិនចេះនិយាយទេហើយសួរខ្ញុំថាតើខ្ញុំកាន់គណៈបកណាក្នុងហ្នឹងមានន័យថាតើខ្ញុំកាន់គណៈបកណាតើខ្ញុំកាន់គណៈបកណាក៏ខ្ញុំមិនកាន់ទេខ្ញុំកាន់ខាងអ្នកណាដែលមានលទ្ធិប្រជាធិបតេយ្យអ្នកណាល្អខ្ញុំកាន់ខាងហ្នឹងហើយខ្ញុំអត់មានចូលមានអភិជាកិច្ចទេខ្ញុំលៀងយើងទៅលើមនុស្សដែលល្អមនុស្សដែលប្រកាន់លទ្ធិប្រជាធិបតេយ្យខ្ញុំល្អបាទរឿងខ្ញុំផ្ទាល់បងប្អូនខ្លះក៏ដឹងបងប្អូនណាមិនដឹងទេណាខ្ញុំចង់ណាទៅស្រុកនោះក៏ប៉ុន្តែទៅមិនបានដោយសារសម្ដេចហ៊ុនសែនហ្នឹងលោកពីដើមខ្ញុំប្រាប់ឲ្យត្រង់ខ្ញុំក៏ធ្លាប់ធ្វើទីប្រឹក្សារាជរដ្ឋាភិបាលស្មើឋានៈស្មើនឹងអនុរដ្ឋមន្ត្រីដែររដ្ឋលេខាធិការដែរប៉ុន្តែដោយសារមនុស្សមួយចំនួននៅចំណេះនឹងគេឈ្នះនេះទៅប្រាប់លោកហ៊ុនសែនសម្ដេចហ៊ុនសែនថាខ្ញុំអាក្រក់ខ្ញុំនឹងរត់ការបោកប្រាស់គេចង់ធ្វើចវាយខេតចង់ធ្វើស្អីៗណាទៅគ្មានមូលហេតុមនុស្សដែលចំណេះនឹងទៀតណាបាទដល់ចឹងទៅសម្ដេចហ៊ុនសែនលោកអត់បានតាមដានពិនិត្យមើលទេខ្ញុំបើកមន្ទីរពេទ្យបើក clinic 6 7ខ្ញុំយកលុយនៅជួជាតិណាច្រើនណាស់ក៏ប៉ុន្តែទីបំផុតគ្មានបានគ្មានដីទាំងអស់ធ្វើបាបខ្ញុំដេញវាយខ្ញុំចាប់ដាក់គុកដាក់ចង្វាក់ដោយសារតែមនុស្សខាងថ្នាក់ក្រោមបាទគឺនិយាយចំលោកថៃរៈសត្វចាហ្នឹងឯងតែធ្វើបាបខ្ញុំដំបូងបំផុតគឺថៃរៈសត្វចាហ្នឹងឯងនេះទៅប្តឹងយកឯកសារអីយកឯកសារដែលមិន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 ត្រឹមត្រូវបាទទៅប្រាប់លោកហ៊ុនសែនថាខ្ញុំនឹងចង់ឯណាបោកប្រាស់ស្អីស្អីណាចង់ធ្វើស្អីដើម្បីទម្លាក់កំហុសលើខ្ញុំថៃរៈចាហ្នឹងក៏អត់ល្អទេគឺគាត់ធ្វើបាបខ្ញុំណា បាទខ្ញុំដោយសារថៃរៈសត្ចាហ្នឹងហើយដែលខ្ញុំអាចមកនៅប្រទេសក្រៅបានណាហើយបងសួរសួរថៃអាចារ្យនៅរស់នៅឡើយទេណាសួរថាតើគាត់ធ្វើបាបខ្ញុំមិនខ្លះណាកាលទៅកាលហ្នឹងយើងបង្កើតជាក្រុមការងារសម្ដេចនាយកអគ្គមហាសេនាបតីដែលជួនសែនណាខ្ញុំបើមន្ទីរពេទ្យ clinic 4 5 6ដើម្បីយកលុយយកថ្នាំពេទ្យទៅជួយប្រជាជនគ្រប់ទិសទីទាំងអស់បាទជួយគ្រប់ទិសទីទាំងអស់ថៃអាចារ្យមិនស្អីដល់អត់មានអីទេដល់ហើយបាត់ចំណែកនឹងទាឆ្នះទៀតទៅប្រាប់សម្ដេចនាយកនឹងថាខ្ញុំនឹងណាណាខូចចង់ណាធ្វើឯកសារក្លែងក្លាយស្អីចង់ធ្វើចវាយខេតឯណាណីនោះអញ្ចឹងដែរគាត់ធ្វើឲ្យសម្ដេចលោកមិនដឹងលោកណាជឿតាមគេណាជឿតាមគេធ្វើបាបខ្ញុំទៅមកសពថ្ងៃនេះខ្ញុំភៀសខ្លួននៅក្រៅប្រទេសនេះសំណាងដែលខ្ញុំបានធ្វើអង្គការសង្គ្រោះជនដើម្បីជួយប្រជាជនទៅមកលោកគេស្គាល់ខ្ញុំប៉ុន្តែខ្ញុំធ្លាប់ធ្វើច្រើនណាស់បាទអគ្គលេខាធិការសភាពាណិជ្ជកម្មក៏ខ្ញុំធ្លាប់ធ្វើដែរបាទអាហ្នឹងលោកហ្នឹងសួរថាខ្ញុំធ្វើអីខ្លះគឺខ្ញុំធ្លាប់ធ្វើសូមអគ្គលេខាធិការសភាពាណិជ្ជកម្មខ្ញុំធ្លាប់ធ្វើដែរបាទណានៅក្រុងភ្នំពេញហ្នឹងប្រធានគណៈបកចាងវាងកុនបាទខ្ញុំធ្លាប់ធ្វើហើយប្រធាន NGO ណាខ្ញុំធ្លាប់ធ្វើហើយបាទខ្ញុំមានបទពិសោធន៍ច្រើនណាស់ទៅសប្តាហ៍ក៏ខ្ញុំនៅធ្វើប្រធាន NGO ឬអង្គការដែរណាខ្ញុំរៀបជូនអស់លោកទៅប៉ុណ្ណឹងណាដើម្បីកុំឲ្យអស់លោកថានេះខ្ញុំទម្លងមួយគ្មានដឹងអីខ្ញុំមិនអួតខ្លួនខ្ញុំទេខ្ញុំនិយាយការពិតហើយចង់ឲ្យខ្ញុំបង្ហាញឯកសារខ្ញុំមានទាំងអស់ទុកទោះបីខ្ញុំរត់មកប្រទេសអូស្ត្រាលីក៏ខ្ញុំនៅតែទុកឯកសារនឹងតម្កល់ទុករហូតមកជីវិតរបស់ខ្ញុំខ្ញុំឆ្អែតណាស់ដែលដែលលោកហ៊ុនសែនហ្នឹងគាត់ដេញមនុស្សគាត់ធ្វើបាបនោះដោយគ្មានមូលហេតុស្អីទាំងអស់ជឿតាមគេណាជឿតាមគេចាក់រុកមនុស្សល្អខ្ញុំបើកទីពេទ្យ clinic 4 5 6 7ដើម្បីយកលុយជួយប្រជាជនក្រីក្រទីបំផុតអាអ្នកដែលមិនធ្វើទៅព្រោះខ្ញុំធ្វើអនុប្រធានលោកថៃយៈតចាជាធ្វើប្រធានទីបំផុតបែងជើងខ្ញុំណាបែងជើងខ្ញុំនេះថៃយៈតចាសូមរៀបជូនចង់លឺដល់គាត់តវ៉ាមកខ្ញុំមកតទៅហើយអយុធធម៌មួយទៀតអង្គការផ្សំលុយមកទិញដីមកកន្លែងនៅបាទនៅខេត្តនៅខេត្តពោធិ៍សាត់ណា5ហិកតាដូច្នេះមានអ្នកមានអុកញ៉ាយករំលោភយកដីទៅមកទាំងស្រស់ស្រស់មកកុំប្តឹងណាប្តឹងអត់ឈ្នះគេទេគេថាគេមានលុយដីយើងទិញសោះអីសោះហ្នឹងហើយទៅខុបខិតគ្នាជាមួយអាម្ចាស់ដីហ្នឹងទៅទិញយក10ហិកតាណាយកពីអង្គការថាផ្សំលុយក៏លោភធ្វើគេឲ្យអ្នកក្រនៅទិញបានហើយហ្នឹងគេរំលោភយកដីទៀតគេដែរហេតុធ្វើអំពើអយុត្តិធម៌ក្នុងសង្គមបណ្ណាទៅគឺអាក្រក់មហាអាក្រក់ដូច្នេះឲ្យខ្ញុំថាយ៉ាងម៉េចដែរព្រោះរឿងនេះវារឿងពិតរឿងពិតហ្មងបាទអត់មានខ្លាញ់បន្លំឯកសារមានទាំងអស់អស់លោកណាចង់ដឹងឯកសារខ្ញុំឲ្យឯកសារមើលទៀតនេះអញ្ចឹងបានថាធ្វើអីហើយអ្នកខ្លះតែខ្ញុំលក់ក្បាលទៅឲ្យឯណាគណៈបកប្រជាជនឯណាលក់មិនកើតទេប្រហែលកំលក់ទៅចំណាស់នេះទៅហើយលក់ស្អីបើធ្វើបាបខ្ញុំរហូតដល់អស់ទាំងអស់ជីវិតហើយនោះគឺមិនអាចលក់ដាច់ខាតបានទេណារៀបជូនមិនដឹងហើយឥឡូវហ្នឹងចូលវិធានបទតែមួយចុះពួកវាច្រើនពេកទៅហើយឥឡូវខ្ញុំនិយាយអត្ថបទមួយចុះអំពីប្រទេសកម្ពុជារចនាបថគឺជាផ្លូវការថាជាប្រទេសប្រកាន់លទ្ធិប្រជាធិបតេយ្យសេរីពហុបកពិតមែនហើយពហុបកមែនហើយប៉ុន្តែបកមានច្រើនមែនក៏ប៉ុន្តែបកសិនបកអាណប់ហ្នឹងបកឲ្យតែបកណាខ្លាំងបកអត់មានអាណប់បកអត់មានអាយ៉ងគឺបកហ្នឹងគឺត្រូវតែរំលាយចោលឧទាហរណ៍ចាត់ត្រៃជាសង្គ្រោះជាតិគេណាតែមូលហេតុអីដោយគណៈបកសង្គ្រោះជាតិហ្នឹងវាមានសន្ទុះខ្លាំងដែលប្រជាជនឃើញអំពើអយុត្តិធម៌ក្នុងសង្គមច្រើនពេកចង់បោះឆ្នោតផ្លាស់ប្ដូររំលាយគណៈបកសង្គ្រោះជាតិចោលបាត់ណាអញ្ចឹងហើយទាំងជាតិទាំងអន្តរជាតិណាគឺថាសិទ្ធិយើងនឹងពហុបកហើយនឹងធ្វើតាមរដ្ឋធម្មនុញ្ញធានាក្នុងការអនុវត្តសិទ្ធិសេរីភាពផ្សេងផ្សេងប៉ុន្តែសិទ្ធិសេរីភាពអីនិយាយឲ្យបានផងហ្នឹងតើនិយាយគឺត្រូវតែជាប់គុកខ្ញុំនិយាយឲ្យឃើញច្បាស់ហើយណាតែណាណានិយាយគឺតតែដាំកោដូចចំណន់ពោតចឹងបានរស់បើមិនចឹងទេគាត់ណាណាខាងអដេញអ្នកចេះដឹងម្នាក់ពីថ្ងៃពីម្សិលម្សិលថ្ងៃនិយាយការពិតតែការពិតគឺត្រូវតែក្តៅខ្លួនហើយណាក៏ដោយលោកកែមលីគេនេះនិយាយការពិតក្នុងសង្គមគឺត្រូវតែស្លាប់ខ្លួនអញ្ចឹងណាប៉ុន្តែ យើងថាទៅពហុបកថាលទ្ធិប្រជាធិបតេយ្យតែការពិតណាការអនុវត្តគឺផ្សេងអត់មានដូចដែលយើងថាទេត្រូវបានអ្នកសង្កេតការឬក៏ជាតិអន្តរជាតិគេថ្កោលទោសថាជាវិតម្លៃថាគ្មានលទ្ធិប្រជាធិបតេយ្យតតែសោះហើយណាយើងថាតែយើងទេប៉ុន្តែគេថាយើងអត់មានអីទេយើងគ្រាន់ថាល្អមើលទេហើយអ្នកដែលគណៈបកច្រើនជាសួនលបសួនទេគណៈបកតិចណាស់ដែលគណៈបកអត់អាយ៉ងអត់តំណប់ហ្នឹងតែស្ថិតក្រៅខ្លួនហើយគណៈផ្លាក់ភ្លើងទៀនគណៈបកស្អីណារងឈុនណាតែអ្នកស្នាជាតិគឺទៅតែមាននេះទៅមានបញ្ហាចឹងរបស់អត់តាណាលោតគឺហ្នឹងនេះខ្ញុំនិយាយអស់របស់ចុះហ្នឹងព្រោះយោងទៅតាមបណ្ដេញអ្នកដែលជេរមនុស្សចាស់មនុស្សចាស់គឺគាត់មានសិលធម៌គុណធម៌សម្បើមណាស់ក៏ប៉ុន្តែដោយសារអ្នកដែលជេរថាគាត់តបតបន្តិចចុះហើយគាត់ថាកុំឲ្យតបតខ្ញុំឲ្យខ្ញុំប្លុកខ្ញុំប្លុកមែនណាឥឡូវខ្ញុំប្លុកទៅកុំឲ្យអាដេញមនុស្សគឺអាដេញសប៉ែតោមនុស្សតិរិឆានណៅវាចូលលុកលុយខ្ញុំសូមស្វាគមន៍ទាំងអស់ដល់បងប្អូនទាំងអស់ណាដែលកែតម្រៃតម្រង់ណាខ្ញុំក្រុមមនុស្សចាស់សូមអញ្ជើញចុះណាតិចទៀនចុះតែឲ្យមានគុណធម៌សិលធម៌សុជីវធម៌នៅក្នុងសង្គមមនុស្សខ្លួនឯងជាមនុស្សមិនមែនខ្លួនឯងជាសត្វទេណាតិចទៀនចុះខ្ញុំនឹងយកតាមខ្ញុំមិនចង់ឲ្យណែឯងជេរតែចុយចម្លើយតែក្តោតែកកាចាហ្នឹងគឺតែឯងទទួលយកចុះកម្មពៀណែឯងណែឯងមិនខ្ញុំក៏ដោយណែឯងក៏ដោយមិនជាអមតៈទេជីវិតគឺស្លាប់ទៅណែឯងទទួលយកអាណែឯងជេរប្រមាថទទួលយកចុះណាលោកអីទៅអីលោកអីទៅមិនលោកអីលោកអីលោកឈិនផលកែតហ្នឹងទទួលយកទៅបើពូជពងមុនកូលណែឯងទទួលយកទៅទៅអោបភ្លើងក្នុងភ្លើងទៅចុះនរក7សន្តានទៅហើយលោកម្នាក់ទៀតមិនដឹងលោកអីទេដាក់មកនេះទេណាដាក់បិទមុខមិនដឹងទៅឈ្មោះអីទេណាដូច្នេះតែទទួលយកទៅទាំងពីរនាក់ហ្នឹងខ្ញុំអត់ខឹងអត់សមាទេគាត់និយាយឲ្យដឹងថ្ងៃនេះឲ្យដឹងថាខ្ញុំនឹងជាក្រុមមនុស្សចាស់សូមកុំឲ្យណែមកជេរបំពេញបើមនុស្សចាស់និយាយខុសប្រាប់ថោក្រុមបងអើយតាអើយអ៊ំអើយលោកអើយនិយាយហ្នឹងវាសមហេតុសមខុសដូចចេះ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 មនុស្សវាមានណាគោលដៅខុសគ្នាគឺខ្ញុំគោលដៅរបស់ខ្ញុំកាន់នៅអំពើមនុស្សល្អយុត្តិធម៌ស្អប់ណាស់អំពើអយុត្តិធម៌ដូចធ្វើបាបខ្ញុំនិយាយត្រួសត្រាសណាខ្ញុំស្អប់ណាស់ណាដូច្នេះខ្ញុំមិនគ្រប់គ្រងដាច់ខាតទេដាច់ខាតខ្ញុំមិនគ្រប់គ្រងទេថ្ងៃនេះខ្ញុំនិយាយអស់អញ្ចឹងខ្ញុំមានអីទៀតណាបើថាចង់តតាំងតវ៉ាអីដាក់មកទៀតមកប៉ុន្តែតាហ៊ានតាដាក់តាតែរឿងជេររឿងបន្តិចដាសាណាឯងតិរិឆាណោទៀតហើយតប៉ែតោទៀតហើយបើអស់លោកណានិយាយល្អមិនទៅជីវធម៌នឹងជាមនុស្សទេវោមនុស្សសោណាអានឹងខ្ញុំគោរពទទួលស្គាល់មនុស្សចាស់ណាអរគុណច្រើនលាបបាទអធិស្ឋានហ្នឹងណានិយាយខ្លាំងតិចហើយណានិយាយខ្ញុំមិនចង់និយាយពាក្យអាស្រូទេក៏ប៉ុន្តែខ្ញុំនិយាយតាមសំណេររបស់អស់លោកតិរិឆាណោដាក់មកទេណាសូមអធិស្ឋានប្រៃទោសបាទអរគុណ។